កុំរស់នៅដោយខ្ចីដង្ហើមអ្នកដទៃដកមានអ្នកដំណើរឆ្លងទន្លេមួយក្រុមមានអ្នកខ្លះគឺមិនខ្វល់ខ្វាយពីរឿងរៀនហែលទឹកឲ្យចេះនៅឡើយព្រោះពួកគេមានមិត្តភ័ក្តិដែលមានសមត្ថភាពហែលទឹកដល់ពូកែម្នាក់ហើយមានទូកជូនដំណើរពួកគេឆ្លងទន្លេទៅមកជារៀងរាល់ថ្ងៃតែមានពេលមួយក៏មានព្យុះដ៏កាចសាហាវមួយបានបោកបក់មកចំពេលដែលពួកគេកំពុងតែធ្វើដំណើរនៅកន្លែងដែលមានទឹកជ្រៅដែលធ្វើឲ្យទូកនោះលិចនៅកណ្ដាលទន្លេហើយសម្រាប់អ្នកដែលមានជំនាញហែលទឹកក៏អាចរួចខ្លួនរីឯអ្នកដែលចាំតែពឹងទៅលើគេក៏ត្រូវលង់ស្លាប់យ៉ាងវេទនារឿងនេះបានដាស់តឿនយើងថាជំនួយរបស់អ្នកដទៃគឺគ្រាន់តែជាយានជំនិះបណ្ដោះអាសន្នតែប៉ុណ្ណោះឯសមត្ថភាពខ្លួនឯងទើបជាអាវក្រោះការពារជីវិតពិតប្រាកដនៅក្នុងដំណើរជីវិតជាក់ស្ដែងការរស់នៅដោយផ្ញើដង្ហើមទៅលើអ្នកដទៃគឺជាការប្រថុយប្រថានដ៏គ្រោះថ្នាក់បំផុតដែលធ្វើឲ្យយើងនឹងបាត់បង់តម្លៃហើយនិងសេរីភាពរបស់ខ្លួនឯងហេតុនេះការយល់ដឹងពីសិល្បៈនៃការរស់នៅជាមួយនឹងអ្នកដទៃតែមិនពឹងទៅលើដង្ហើមគេដកគឺជាគន្លឹះតែមួយគត់ដែលនាំយើងទៅរកភាពរឹងមាំនិងរស់នៅដោយមានកិត្តិយសយូរអង្វែងហើយដើម្បីឲ្យយើងកាន់តែងាយយល់ច្បាស់ពីអត្ថន័យនៃប្រធានបទមួយនេះយើងមានលំហូរនៃគំនិតពីការស្គាល់តម្លៃខ្លួនឯងទៅការគ្រប់គ្រងនៃអារម្មណ៍ខ្លួនឯងហើយបន្តទៅទំនាក់ទំនងដែលត្រឹមត្រូវរួចបញ្ចប់ដោយការទទួលខុសត្រូវលើជោគវាសនារបស់ខ្លួនឯងដែល4ផ្នែកនេះយើងបានបញ្ចូលទស្សនៈបែបចិត្តសាស្ត្រចំនួន40ឃ្លាមកធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាស្ដាប់ដើម្បីជាការកម្សាន្តផងនិងដើម្បីជាចំណេះដឹងផងឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅផ្នែកទី1ទាំងអស់គ្នាផ្នែកទី1មូលដ្ឋានគ្រឹះនៃខ្លួនឯងនិងភាពរឹងមាំពីខាងក្នុងទី1ភាពរឹងមាំមិនមែនវាស់ត្រង់ថាយើងមានគ្នាច្រើននោះទេតែវាវាស់ត្រង់ថាតើយើងអាចឈរបានឬក៏អត់ពេលដែលមិនមាននរណាសោះមនុស្សភាគច្រើនយល់ច្រឡំថាការមានមនុស្សនៅជុំវិញខ្លួនច្រើនគឺជាសញ្ញានៃភាពរឹងមាំនិងសញ្ញានៃអំណាចតាមពិតទៅហ្វូងមនុស្សអាចជាភាពកក់ក្ដៅคล้ายៗដែលបានបិទបាំងភាពទន់ខ្សោយពីខាងក្នុងរបស់យើងនៅពេលដែលយើងនៅម្នាក់ឯងភាពរឹងមាំពិតប្រាកដនៃចិត្តសាស្ត្រគឺជាសមត្ថភាពក្នុងការគ្រប់គ្រងអារម្មណ៍និងស្ថានភាពនៅពេលដែលយើងត្រូវប្រឈមមុខតែម្នាក់ឯងប្រសិនបើនៅពេលដែលគ្មាននរណាគ្រាយើងក៏ដើរដួលភ្លាមនោះគឺមានន័យថាយើងមិនទាន់រឹងមាំនៅឡើយនោះទេការហ្វឹកហាត់ចិត្តឲ្យចេះរស់នៅបានដោយខ្លួនឯងគឺជាការកសាងគ្រឹះដ៏រឹងមាំដែលមិនអាចរលាយបាននោះទេនៅពេលដែលយើងអាចឈរបានដោយខ្លួនឯងអ្នកដទៃនឹងចូលមកក្នុងជីវិតរបស់យើងដើម្បីតែបន្ថែមសោភ័ណភាពគឺមិនមែនដើម្បីជួយសង្គ្រោះយើងនោះទេឯករាជ្យភាពនេះហើយដែលវាធ្វើឲ្យយើងក្លាយជាមនុស្សដែលមានតម្លៃនិងគួរឲ្យគោរពបំផុតដូច្នេះចូលប្រឹងប្រែងកសាងភាពរឹងមាំចេញពីខាងក្នុងដើម្បីកុំឲ្យជីវិតរបស់យើងដួលរលំតាមចំនួនរបស់មនុស្ស2កុំឲ្យតម្លៃរបស់ខ្លួនឯងមានតម្លៃស្មើនឹងចំនួនមនុស្សដែលចូលចិត្តយើងនៅក្នុងយុគសម័យទំនើបមនុស្សជាច្រើនបានវាស់វែងតម្លៃខ្លួនឯងតាមរយៈចំនួនការគាំទ្រឬការចូលចិត្តដែលយើងគ្រប់គ្នាហៅថា like នៅក្នុងបណ្ដាញសង្គមពីអ្នកដទៃជាដើមការគិតបែបនេះគឺជាការដាក់តម្លៃខ្លួនឯងឲ្យស្ថិតនៅលើទីផ្សារដែលឡើងចុះមិនទៀងនោះទេប្រសិនបើយើងកំណត់តម្លៃខ្លួនឯងដោយផ្អែកទៅលើអ្នកដទៃនៅពេលដែលគេឈប់ចាប់អារម្មណ៍យើងនឹងមានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃពិតប្រាកដរបស់យើងគឺស្ថិតនៅលើគុណធម៌សមត្ថភាពនិងអំពើល្អដែលយើងបានធ្វើមិនមែននៅលើមាត់របស់អ្នកដទៃទេយើងត្រូវរៀនឲ្យតម្លៃទៅលើខ្លួនឯងបើទោះបីជាគ្មាននរណាមើលឃើញឬក៏ទះដៃអបអរសាទរក៏ដោយនោះហើយគឺជាឯករាជ្យភាពផ្លូវចិត្តដែលធ្វើឲ្យយើងរស់នៅដោយមិនខ្វល់ពីការវិនិច្ឆ័យរបស់អ្នកដទៃដូច្នេះចូលចាំថាយើងមានតម្លៃជានិច្ចមិនថាអ្នកដទៃយល់ស្របឬក៏មិនយល់ស្របនោះទេ3កុំឲ្យតម្លៃរបស់ខ្លួនឯងធ្លាក់ចុះត្រឹមតែដោយសារតែគ្មាននរណាមកគាំទ្រយើងមនុស្សដែលពឹងផ្អែកទៅលើដង្ហើមគេដកតែងតែវាស់វែងតម្លៃខ្លួនឯងតាមរយៈការទទួលស្គាល់ឬការគាំទ្រពីអ្នកដទៃនៅពេលដែលគ្មាននរណាគាំទ្រឬគ្មាននរណាដែលនៅក្បែរពួកគេមានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃហើយក៏ចាប់ផ្ដើមអស់សង្ឃឹមគំនិតបែបនេះគឺជាការមើលងាយខ្លួនឯងយ៉ាងធ្ងន់ធ្ងរហើយជាឧបសគ្គដល់ការរីកចម្រើន
តម្លៃពិតប្រាកដរបស់យើងគឺស្ថិតនៅលើគុណធម៌សមត្ថភាពនិងការខិតខំប្រឹងប្រែងរបស់យើងមិនមែនស្ថិតនៅលើមាត់របស់អ្នកដទៃទេយើងត្រូវតែរៀនធ្វើជាអ្នកគ្រប់គ្រងទី1និងសំខាន់បំផុតសម្រាប់ខ្លួនឯងបើទោះបីជាពិភពលោកទាំងមូលបែកខ្នងដាក់យើងក៏យើងត្រូវតែជឿជាក់មកលើខ្លួនឯងដែរការមានទំនុកចិត្តមកលើខ្លួនឯងបែបនេះគឺជាធម៌ពលដែលមិនចេះរីងស្ងួតចូលចាំថាពេជ្រនៅតែជាពេជ្របើទោះបីជាគ្មានអ្នកណាមើលឃើញក៏ដោយ 4. ការចេះសម្របខ្លួនគឺជាស្ពាននៃទំនាក់ទំនងប៉ុន្តែការរក្សាជំហរខ្លួនឯងគឺជាសសរទ្រទ្រង់នៃជីវិតការរស់នៅក្នុងសង្គមតម្រូវឲ្យយើងចេះបត់បែនដើម្បីបង្កើតភាពចុះសម្រុងជាមួយនឹងមនុស្សជុំវិញខ្លួនប្រកបដោយសន្តិភាពប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការសម្របខ្លួនគឺមិនគួរធ្វើឲ្យយើងបាត់បង់អត្តសញ្ញាណឬបាត់បង់គោលការណ៍ផ្ទាល់ខ្លួនរបស់យើងនោះទេប្រសិនបើយើងព្យាយាមកែប្រែខ្លួនឯងគ្រប់យ៉ាងដើម្បីតែផ្គាប់ចិត្តអ្នកដទៃយើងនឹងបាត់បង់តម្លៃនៃភាពជាខ្លួនឯងជាបណ្ដាហើយសសរទ្រទ្រង់ជីវិតដែលរឹងមាំគឺកើតចេញពីការដឹងថាខ្លួនឯងគឺជានរណានិងចង់បានអ្វីឲ្យពិតប្រាកដនៅពេលដែលយើងមានជំហរច្បាស់លាស់អ្នកដទៃនឹងគោរពយើងក្នុងនាមជាបុគ្គលដែលមានឯករាជ្យភាពម្នាក់ទំនាក់ទំនងដែលល្អមិនមែនជាការរលាយចូលគ្នានោះទេតែជាការគោរពព្រំដែនរវាងគ្នាទៅវិញទៅមកដូច្នេះយើងត្រូវតែរៀនសាងទំនាក់ទំនងល្អជាមួយអ្នកដទៃដោយមិនបោះបង់ចោលនៅគុណតម្លៃរបស់ខ្លួនឯងឡើយ 5. ចូលធ្វើជាដើមឈើដែលផ្ដល់ម្លប់ដល់អ្នកដទៃតែត្រូវមានឫសកែវដែលចាក់ជ្រៅទៅក្នុងដីដើម្បីចិញ្ចឹមខ្លួនឯងផងការប្រៀបធៀបខ្លួនឯងទៅនឹងដើមឈើធំគឺជាការបង្ហាញពីភាពរឹងមាំនិងការមានប្រយោជន៍ចំពោះអ្នកដទៃការផ្ដល់ម្លប់គឺតំណាងឲ្យការចេះជួយឈឺឆ្អាលការចែករំលែកនិងការរស់នៅដោយចុះសម្រុងជាមួយនឹងសង្គមប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺឫសកែវដែលតំណាងឲ្យសមត្ថភាពក្នុងការរក្សាជីវិតដោយខ្លួនឯងប្រសិនបើដើមឈើរវល់តែខ្វល់អំពីការផ្ដល់ម្លប់តែភ្លេចចាក់ឫសឲ្យមាំនិងស្វែងរកទឹកវានឹងត្រូវរលំនៅពេលដែលព្យុះភ្លៀងមកដល់ដូចគ្នាដែរមនុស្សដែលពឹងផ្អែកទៅលើការឲ្យតម្លៃទៅលើអ្នកដទៃខ្លាំងពេកនឹងងាយបាក់ទឹកចិត្តនៅពេលដែលគ្មានគេត្រូវការឬកែវនៃជីវិតគឺជាចំណេះដឹងសុខភាពផ្លូវចិត្តនិងសមត្ថភាពដោះស្រាយបញ្ហាដោយខ្លួនឯងដូច្នេះត្រូវពង្រឹងសមត្ថភាពខ្លួនឯងឲ្យរឹងមាំជាមុនសិនទើបអាចជួយអ្នកដទៃបានយូរអង្វែង 6. កុំធ្វើជាវល្លិដែលរស់បានតែនៅលើដើមឈើធំព្រោះបើវាដួលវល្លិនោះក៏ត្រូវងាប់ដែរធម្មជាតិនៃវល្លិគឺគ្មានដើមរឹងមាំសម្រាប់ឈរដោយខ្លួនឯងនោះទេវាត្រូវការតោងរុំដើមឈើធំដើម្បីរស់រាននិងទទួលបានពន្លឺថ្ងៃមនុស្សដែលរស់ដោយពឹងទៅលើតែដង្ហើមអ្នកដទៃក៏មានស្ថានភាពមិនខុសគ្នាពីវល្លិនេះដែរនៅក្នុងសង្គមបើទោះបីជាមើលទៅហាក់ដូចជាស្រស់បំព្រងនិងខ្ពស់ត្រដែតប៉ុន្តែភាពខ្ពង់ខ្ពស់នោះគឺជារបស់ដើមឈើទេមិនមែនជារបស់វល្លិទេនៅថ្ងៃណាមួយដែលដើមឈើនោះត្រូវខ្យល់ព្យុះបោកបក់រលំឬត្រូវបានគេកាប់បំផ្លាញវល្លិនោះនឹងត្រូវរលាយទៅតាមជាមួយគ្នាហានិភ័យនៃការផ្ញើជីវិតលើអ្នកដទៃគឺយើងមិនអាចគ្រប់គ្រងជោគវាសនារបស់ខ្លួនឯងបានឡើយយើងគួរតែព្យាយាមដាំខ្លួនឯងឲ្យក្លាយជាដើមឈើបើទោះបីជាតូចក្តីសំខាន់ឲ្យតែមានឫសនិងដើមផ្ទាល់ខ្លួនរបស់ខ្លួនឯងការឈរដោយជើងខ្លួនឯងបើទោះបីជាលំបាកបន្តិចមែនតែវាផ្ដល់នូវសុវត្ថិភាពយូរអង្វែងចូលជ្រើសរើសធ្វើជាដើមឈើដែលមានឫសរឹងមាំប្រសើរជាងធ្វើជាវល្លិដែលល្អមើលតែសម្បកខាងក្រៅ 7. ចូលធ្វើជាប្រភពនៃពន្លឺមិនមែនគ្រាន់តែជាវត្ថុដែលរងចាំចំណាំងផ្លាតពីគេនោះទេវត្ថុដែលចាំតែចំណាំងផ្លាតវានឹងងងឹតសូន្យឈឹងនៅពេលដែលប្រភពនៃពន្លឺដើមត្រូវបានបិទឬត្រូវបានគេយកចេញទៅបាត់នេះគឺជាការប្រៀបធៀបទៅនឹងមនុស្សដែលរស់នៅដោយរងចាំការលើកទឹកចិត្តឬរងចាំការឲ្យតម្លៃពីអ្នកដទៃតែមួយមុខការធ្វើជាប្រភពនៃពន្លឺគឺមានន័យថាយើងមានថាមពលវិជ្ជមានក្តីសង្ឃឹមនិងភាពជឿជាក់ដែលកើតចេញពីខាងក្នុងខ្លួនរបស់យើងនៅពេលដែលយើងមានពន្លឺផ្ទាល់ខ្លួនយើងមិនត្រឹមតែអាចបំភ្លឺផ្លូវខ្លួនឯងបានទេយើងថែមទាំងអាចចែករំលែកពន្លឺរបស់យើងទៅកាន់អ្នកដទៃទៀតផងការពឹងផ្អែកទៅលើពន្លឺរបស់អ្នកដទៃវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាអសន្តិសុខពីខាងក្នុង
ហើយមានភាពភ័យខ្លាចនៃការបោះបង់ចោលរបស់ពួកគេផ្ទុយទៅវិញការបង្កើតពន្លឺដោយខ្លួនឯងវាផ្ដល់នូវស្ថិរភាពផ្លូវចិត្តដែលមិនអាចកាត់ថ្លៃបានហេតុនេះចូលខិតខំដុសខាត់សមត្ថភាពនិងចិត្តគំនិតរបស់ខ្លួនឯងឲ្យភ្លឺស្វាងជានិច្ច 8. ស្រមោលដែលកើតឡើងគឺព្រោះតែមានពន្លឺតែជីវិតក៏មិនត្រូវរលាយបាត់ពេលដែលគ្មានពន្លឺពីគេដែរយើងតែងតែប្រៀបធៀបខ្លួនឯងទៅនឹងស្រមោលនៅពេលដែលយើងរស់នៅក្រោមការឧបត្ថម្ភឬភាពល្បីល្បាញរបស់អ្នកដទៃការធ្វើជាស្រមោលគឺមានន័យថាយើងមានវត្តមានបានលុះត្រាតែមានពន្លឺពីបុគ្គលនោះប៉ុណ្ណោះនៅពេលដែលពន្លឺនោះរលត់បាត់ឬក៏ដើរចេញទៅបាត់ស្រមោលរបស់យើងក៏នឹងរលាយបាត់ទៅតាមនោះដែរជីវិតដែលពឹងផ្អែកលើអ្នកដទៃបែបនេះគឺជាជីវិតដែលគ្មានអត្តសញ្ញាណនិងគ្មានភាពស្ថិតថេរឡើយយើងត្រូវតែកែប្រែខ្លួនឯងឲ្យក្លាយជាប្រភពនៃពន្លឺដោយការកសាងចំណេះដឹងនិងសមត្ថភាពផ្ទាល់ខ្លួននៅពេលដែលយើងមានពន្លឺក្នុងខ្លួនយើងនឹងចែងចាំងដោយខ្លួនឯងមិនចាំបាច់ពឹងផ្អែកទៅលើពន្លឺពីខាងក្រៅនោះឡើយនេះគឺជាវិធីតែមួយគត់ដែលការពារយើងមិនឲ្យបាត់បង់ភាពជាខ្លួនឯងនៅពេលដែលមានការផ្លាស់ប្ដូរចូលឈប់ធ្វើជាស្រមោលហើយចាប់ផ្ដើមបញ្ចេញពន្លឺផ្ទាល់ខ្លួនរបស់ខ្លួនឯងទៅកាន់ពិភពលោកឥឡូវយើងចូលមកដល់ផ្នែកទី2ដែលនិយាយអំពីឯករាជ្យផ្លូវចិត្តនិងសេចក្តីសុខយើងផ្ដើមចេញពីឃ្លានៃទស្សនៈចិត្តវិទ្យាទី9ដែលនិយាយថាដង្ហើមដែលខ្ចីគេដកគឺតែងតែមានថ្ងៃដែលគេនឹងទាយកទៅវិញទេដូច្នេះចូលរៀនដកដង្ហើមដោយសួតរបស់ខ្លួនឯងការរស់នៅដោយពឹងផ្អែកទៅលើអ្នកដទៃទាំងស្រុងគឺប្រៀបបានទៅនឹងការខ្ចីអុកស៊ីសែនគេមកដកដូច្នេះដែរនៅពេលដែលទំនាក់ទំនងយើងជាមួយគេនៅល្អគេអាចនឹងផ្ដល់ឲ្យយើងបានប៉ុន្តែគ្មាននរណាម្នាក់អាចផ្ដល់ឲ្យយើងបានជារៀងរហូតនោះទេថ្ងៃណាមួយដែលគេចាកចេញទៅឬក៏គេផ្លាស់ប្ដូរចិត្តយើងនឹងត្រូវប្រឈមមុខនឹងការដាច់ខ្យល់ស្លាប់ដោយកង្វះភាពឯករាជ្យមួយនេះភាពភ័យខ្លាចនៃការបាត់បង់បង្គោលពឹងពាក់វានឹងធ្វើឲ្យយើងរស់នៅដោយគ្មានសេចក្តីសុខនិងពោរពេញដោយការថប់បារម្ភការរៀនដកដង្ហើមដោយខ្លួនឯងវាមានន័យថាយើងត្រូវតែកសាងសមត្ថភាពក្នុងការរស់រានមានជីវិតដែលមិនចាំបាច់ពឹងលើជំនួយពីគេនោះទេនៅពេលដែលយើងមានសួតដ៏រឹងមាំសម្រាប់ខ្លួនឯងហើយយើងនឹងលែងភ័យខ្លាចចំពោះការប្រែប្រួលរបស់អ្នកដទៃទៀតហើយនេះគឺជាសេរីភាពពិតប្រាកដដែលគ្មាននរណាម្នាក់អាចដកហូតពីយើងបាននោះឡើយដូច្នេះចូលចាប់ផ្ដើមវឹកហាត់ពង្រឹងខ្លួនឯងចាប់ពីថ្ងៃនេះតទៅដើម្បីឲ្យជីវិតរបស់យើងមានភាពម្ចាស់ការលើខ្លួនឯង 10. យើងត្រូវការអ្នកដទៃដើម្បីធ្វើជាកញ្ចក់ឆ្លុះមើលខ្លួនឯងតែមិនមែនត្រូវការពួកគេដើម្បីមកដកដង្ហើមជំនួសយើងនោះទេមនុស្សជុំវិញខ្លួនយើងមានតួនាទីយ៉ាងសំខាន់ក្នុងការផ្ដល់ព័ត៌មានត្រឡប់ឬជាកញ្ចក់ឆ្លុះបញ្ចាំងពីចំណុចល្អនិងចំណុចអាក្រក់របស់យើងការស្ដាប់យោបល់របស់អ្នកដទៃវាអាចជួយឲ្យយើងកែលម្អខ្លួនឯងនិងរៀនរស់នៅក្នុងសង្គមបានល្អប្រសើរឡើងជាងមុនប៉ុន្តែការយកពាក្យសម្ដីឬក៏វត្តមានរបស់ពួកគេមកកំណត់លើជោគវាសនារបស់ខ្លួនឯងគឺជាកំហុសឆ្គងដ៏ធ្ងន់ធ្ងរដង្ហើមគឺជាតម្រូវការចាំបាច់បំផុតសម្រាប់ជីវិតហើយវាជាតួនាទីរបស់សួតយើងផ្ទាល់ដែលត្រូវបំពេញកិច្ចការនេះជាចាំបាច់នៅក្នុងន័យចិត្តសាស្ត្រនេះគឺមានន័យថាការទទួលខុសត្រូវមកលើជីវិតរបស់ខ្លួនឯងគឺជាកាតព្វកិច្ចដាច់ដោយឡែកដែលមិនអាចផ្ទេរទៅអ្នកដទៃបាននោះទេបើទោះបីជាយើងស្រឡាញ់នរណាម្នាក់ខ្លាំងប៉ុណ្ណាក៏ដោយក៏ពួកគេមិនអាចទទួលខុសត្រូវមកលើសុខទុក្ខរបស់យើងបាន 100% នោះដែរចូលប្រើប្រាស់ទំនាក់ទំនងដើម្បីស្ថាបនាខ្លួនឯងតែត្រូវរក្សាភាពម្ចាស់ការលើជីវិតរបស់ខ្លួនឯងជានិច្ច 11 កុំយកសុភមង្គលរបស់យើងទៅផ្ញើនឹងទង្វើរបស់អ្នកដទៃព្រោះគ្មាននរណាម្នាក់អាចដើរតួជាអ្នកបង្កើតស្នាមញញឹមឲ្យយើងជារៀងរហូតនោះឡើយសុភមង្គលពិតប្រាកដគឺជាអារម្មណ៍ដែលកើតចេញពីខាងក្នុងចិត្តរបស់យើងមិនមែនជាអ្វីដែលអ្នកដទៃផ្ដល់ឲ្យយើងនោះទេនៅពេលដែលយើងរំពឹងថាអ្នកដទៃត្រូវតែធ្វើល្អដាក់យើងទើបយើងសប្បាយចិត្តនោះយើងកំពុងតែប្រគល់អំណាចនៃជីវិតរបស់យើងឲ្យទៅគេហើយមនុស្សគ្រប់រូបតែងមានអារម្មណ៍ប្រែប្រួលដែលអាចនឹងធ្វើឲ្យគេមិនអាចផ្គាប់ចិត្តយើងបានគ្រប់ពេលនោះទេការពឹងផ្អែកទៅលើអ្នកដទៃដើម្បីទទួលបានសេចក្តីសុខវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលងាយឈឺចាប់បំផុតនៅពេលដែលគេផ្លាស់ប្ដូរចិត្តសាស្ត្រនៃការរឹងមាំគឺជាការចេះបង្កើតក្តីសុខដោយខ្លួនឯងបើទោះបីជាគ្មាននរណានៅក្បែរយើងក៏ដោយអ្នកដទៃគ្រាន់តែជាផ្នែកបន្ថែមនៃសេចក្តីសុខរបស់យើងតែប៉ុណ្ណោះមិនមែនជាប្រភពដើមនៃសេចក្តីសុខនោះទេ
ហេតុនេះចូលរៀនញញឹមដោយខ្លួនឯងមុននឹងពឹងស្នាមញញឹមពីអ្នកដទៃ 12 កុំយកកូនសោនៃសុភមង្គលរបស់យើងទៅផ្ញើទុកនៅក្នុងហោប៉ៅរបស់អ្នកដទៃសុភមង្គលគឺជាទ្រព្យសម្បត្តិផ្លូវចិត្តដ៏មានតម្លៃបំផុតដែលមនុស្សគ្រប់រូបប្រាថ្នាចង់បាននៅក្នុងជីវិតប្រសិនបើយើងប្រគល់កូនសោនៃសេចក្តីសុខនេះទៅឲ្យអ្នកដទៃកាន់យើងកំពុងតែប្រគល់សិទ្ធិទៅឲ្យគេគ្រប់គ្រងអារម្មណ៍របស់យើងហើយនៅពេលដែលគេសប្បាយចិត្តគេនឹងបើកទ្វារឲ្យយើងហើយយើងក៏សប្បាយចិត្តប៉ុន្តែនៅពេលដែលគេមិនសប្បាយចិត្តយើងនឹងត្រូវរងទុក្ខមនុស្សជាច្រើនកើតជំងឺបាក់ទឹកចិត្តក៏ព្រោះតែពួកគេរំពឹងថាអ្នកដទៃត្រូវតែធ្វើឲ្យពួកគេសប្បាយចិត្តយើងត្រូវចាំថាគ្មាននរណាម្នាក់មានទូនាទីមកទទួលខុសត្រូវលើអារម្មណ៍របស់យើងជាងខ្លួនយើងនោះទេការចេះបង្កើតក្តីសុខដោយខ្លួនឯងគឺជាការយកសោមកកាន់នឹងដៃរបស់ខ្លួនឯងវិញយ៉ាងរឹងមាំពេលនោះបើទោះបីជាគ្មាននរណានៅក្បែរក៏យើងនៅតែអាចបើកទ្វារនៃស្នាមញញឹមបានជានិច្ចចូលកុំអនុញ្ញាតឲ្យសុភមង្គលរបស់យើងអាស្រ័យទៅលើទង្វើរបស់អ្នកដទៃជាដាច់ខាត 13 កុំធ្វើជាបរាសិតនៃអារម្មណ៍ដែលរស់បានតែនៅពេលដែលអ្នកដទៃផ្ដល់ក្តីស្រឡាញ់ឲ្យវាពាក្យថាបរាសិតនៃអារម្មណ៍គឺសំដៅទៅលើស្ថានភាពផ្លូវចិត្តដែលមិនអាចមានក្តីសុខបានប្រសិនបើគ្មានការយកចិត្តទុកដាក់ពីអ្នកដទៃមនុស្សប្រភេទនេះតែងតែមានអារម្មណ៍អត់ឃ្លានពីក្តីស្រឡាញ់និងទាមទារការយកចិត្តទុកដាក់គ្រប់ពេលវេលាការរស់នៅបែបនេះវានឹងធ្វើឲ្យអ្នកដទៃមានអារម្មណ៍ហត់នឿយនិងចង់គេចចេញពីទំនាក់ទំនងនោះសុខភាពផ្លូវចិត្តល្អគឺកើតឡើងនៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងពេញលេញហើយក្តីស្រឡាញ់ដែលចេញពីអ្នកដទៃគឺគ្រាន់តែជាការបន្ថែមតែប៉ុណ្ណោះនៅពេលដែលយើងចេះបំពេញកែវទឹកនៃបេះដូងខ្លួនឯងឲ្យពេញយើងនឹងលែងដើរសុំទឹកពីគេទៀតហើយការមានឯករាជ្យផ្លូវចិត្តបែបនេះវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលមានមន្តស្នេហ៍និងគួរឲ្យចង់នៅក្បែរដូច្នេះចូលរៀនស្រឡាញ់ខ្លួនឯងឲ្យបានច្រើនដើម្បីកុំឲ្យយើងក្លាយជាបន្ទុកផ្លូវចិត្តរបស់អ្នកដទៃ 14 កុំយកភាពស្មោះត្រង់របស់យើងទៅប្ដូរនឹងការអាណិតអាសូរព្រោះការអាណិតអាសូរមិនមែនជាក្តីស្រឡាញ់ដែលឋិតថេរនោះទេមនុស្សមួយចំនួនព្យាយាមបង្ហាញភាពទន់ខ្សោយឬធ្វើឲ្យខ្លួនឯងគួរឲ្យអាណិតដើម្បីទទួលបានការយកចិត្តទុកដាក់និងទទួលបានជំនួយពីអ្នកដទៃនេះគឺជាយុទ្ធសាស្ត្រនៃការពឹងផ្អែកដែលគ្រោះថ្នាក់បំផុតព្រោះវានឹងធ្វើឲ្យយើងបាត់បង់តម្លៃការអាណិតអាសូរគឺជាអារម្មណ៍មួយឆាវដែលកើតឡើងនៅពេលដែលគេឃើញយើងលំបាកប៉ុន្តែវានឹងរសាត់បាត់ទៅវិញនៅពេលដែលពួកគេធុញទ្រាន់ម្យ៉ាងវិញទៀតការរស់នៅដោយការអាណិតអាសូរវានឹងធ្វើឲ្យយើងស្ថិតនៅក្រោមគេជានិច្ចនិងមិនអាចស្មើមុខស្មើមាត់ជាមួយនឹងពួកគេបានឡើយយើងគួរតែប្រើប្រាស់ភាពស្មោះត្រង់និងសមត្ថភាពដើម្បីទទួលបានការគោរពជំនួសឲ្យការអាណិតអាសូរការគោរពគឺជាមូលដ្ឋានគ្រឹះនៃទំនាក់ទំនងដែលយូរអង្វែងនិងផ្ដល់កិត្តិយសមកដល់យើងចូលឈប់ដើរតួជាជនរងគ្រោះដើម្បីឲ្យគេអាណិតអាសូរតែត្រូវដើរតួជាអ្នកតស៊ូដែលគួរឲ្យគោរពម្នាក់ 15 ការរស់នៅម្នាក់ឯងមិនគួរឲ្យខ្លាចទេអ្វីដែលគួរឲ្យខ្លាចគឺការរស់នៅជាមួយអ្នកដទៃហើយយើងក៏បាត់បង់ភាពជាខ្លួនឯងមនុស្សជាច្រើនខ្លាចភាពឯការហូតសុខចិត្តតោងចាប់យកទំនាក់ទំនងដែលមិនល្អឬពឹងផ្អែកទៅលើអ្នកដទៃហួសហេតុប៉ុន្តែនៅក្នុងចិត្តសាស្ត្រភាពឯកាខុសពីការកាត់ផ្ដាច់ចេញពីគេវាជាពេលដែលយើងស្វែងរកខ្លួនឯងហានិភ័យដ៏ធំបំផុតមិនមែនជាការដែលគ្មានអ្នកនៅក្បែរទេតែជាការដែលនៅក្បែរគេហើយត្រូវលះបង់ក្តីសុបិននិងលះបង់អត្តចរិតរបស់ខ្លួនឯងនៅពេលដែលយើងបាត់បង់ភាពជាខ្លួនឯងយើងនឹងរស់នៅដូចជារូបអាយ៉ងមួយដែលរងចាំតែគេបញ្ជាពីអ្នកដទៃតែប៉ុណ្ណោះការចេះរីករាយនិងការរស់នៅម្នាក់ឯងគឺជាមូលដ្ឋានគ្រឹះដែលធ្វើឲ្យយើងមិនអាចក្លាយជាទាសករនៃទំនាក់ទំនងភាពក្លាហានក្នុងការរស់នៅម្នាក់ឯងនឹងជួយឲ្យយើងជ្រើសរើសមនុស្សដែលត្រឹមត្រូវចូលមកក្នុងជីវិតរបស់យើងដូច្នេះចូលរៀនធ្វើជាមិត្តដ៏ល្អបំផុតរបស់ខ្លួនឯងមុននឹងស្វែងរកមិត្តពីខាងក្រៅ 16 ការរស់នៅម្នាក់ឯងមិនមែនមានន័យថាឯកាទេតែជាពេលដែលយើងរៀនធ្វើជាមិត្តល្អបំផុតឲ្យខ្លួនឯងមនុស្សជាច្រើនរត់ទៅរកការពឹងផ្អែកពីអ្នកដទៃដោយសារតែពួកគេខ្លាចការរស់នៅម្នាក់ឯងពួកគេយល់ច្រឡំថាការនៅម្នាក់ឯងគឺជាភាពឯកាដែលគួរឲ្យខ្លាចនិងសោកសៅបំផុតផ្ទុយទៅវិញក្នុងន័យចិត្តសាស្ត្រការរស់នៅម្នាក់ឯងគឺជាឱកាសមាសដើម្បីស្វែងយល់ពីចិត្តនិងតម្រូវការរបស់ខ្លួនឯងវាជាពេលវេលាដែលយើងអាចរៀនស្រឡាញ់ថែរក្សានិងធ្វើជាមិត្តល្អបំផុតសម្រាប់ខ្លួនឯងនៅពេលដែលយើងចេះរីករាយនឹងវត្តមានរបស់ខ្លួនឯង
យើងនឹងលែងត្រូវការអ្នកដតីមកបំពេញចន្លោះប្រហោងនៅក្នុងចិត្តរបស់យើងទៀតហើយនេះគឺជាចំណុចសំខាន់ក្នុងការចាប់ផ្ដើមនៃឯករាជ្យផ្លូវចិត្តដ៏រឹងមាំបំផុតរបស់ខ្លួនឯងយើងនឹងអាចជ្រើសរើសទំនាក់ទំនងដែលឈរលើមូលដ្ឋាននៃការចង់បានមិនមែនដោយសារតែការភ័យខ្លាចនោះទេដូច្នេះចូលកុំខ្លាចភាពស្ងប់ស្ងាត់តែចូលប្រើវាដើម្បីសន្ទនាជាមួយខ្លួនឯង17សេរីភាពផ្លូវចិត្តគឺបានចាប់ផ្ដើមនៅពេលដែលយើងឈប់រងចាំឲ្យពិភពលោកយល់ពីយើងមនុស្សជាច្រើនចំណាយពេលពេញមួយជីវិតដើម្បីព្យាយាមពន្យល់និងស្វែងរកការយល់ចិត្តពីអ្នកដទៃការធ្វើបែបនេះគឺជាការរស់នៅដោយពឹងផ្អែកទៅលើការអនុញ្ញាតពីអ្នកដទៃដើម្បីឲ្យខ្លួនឯងមានអារម្មណ៍ល្អការពិតគឺថាគ្មាននរណាម្នាក់អាចយល់ពីយើងបានច្បាស់ដូចយើងយល់ពីខ្លួនឯងនោះទេនៅពេលដែលយើងឈប់ខ្វល់ថាតើគេយល់ឬក៏មិនយល់ពីយើងនឹងទទួលបានសេរីភាពដ៏មហិមាមួយយើងនឹងចាប់ផ្ដើមរស់នៅតាមរបៀបដែលយើងចង់បានដោយមិនចាំបាច់រងចាំការយល់ព្រមពីអ្នកដទៃឡើយនេះវាមិនមែនមានន័យថាចិត្តដាច់ដាក់សង្គមទេតែជាការរស់នៅដោយមានទំនុកចិត្តលើខ្លួនឯងយ៉ាងពិតប្រាកដហេតុនេះចូលរស់នៅឲ្យបានល្អបំផុតតាមរបៀបរបស់យើងហើយទុកឲ្យពិភពលោកយល់តាមរបៀបដែលពួកគេចោះនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមផ្នែក2នេះសិនសម្រាប់ផ្នែកទី3និងផ្នែកទី4ខ្ញុំនឹងធ្វើនៅវីដេអូក្រោយបន្តទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា